សូមថ្វាយប្រពោះមហាបពិត្រអាត្មាភាពជាបុត្ររបស់ព្រះពុទ្ធទ្រង់មិនមានវត្ថុណារារាំងបានឡើយទ្រង់មានព្រះរស្មី6ប្រការផ្សាយចេញពីព្រះវរកាយរូបបុគ្គលណាប្រៀបគ្មានទ្រង់មានព្រះហឫទ័យករុណាមហាបពិត្រទ្រង់ជាបិតារបស់បិតារបស់អាត្មាព្រោះដូច្នោះទើបមហាបពិត្រជាភ្នែករបស់អាត្មាជាធម្មតាក្នុងលោកលោកប្របាទសុទ្ធោទនៈមហារាជទ្រង់ស្ដាប់វិចាររបស់បធេរៈហើយទ្រង់យល់ថាកើតសោមនស្សរីករាយយ៉ាងក្រៃលែងទើបត្រាស់អរតនីឲ្យចុះមកគង់លើបល្ល័ង្កដែលមានតម្លៃច្រើនហើយចាត់ចែងរៀបចំភោជនីយាហារដាក់បាត្រប្រគេនព្រះកាលុទ្យយិធេពេលទទួលប្រគេនបាត្រដាក់ភោជនីហារនោះហើយសំដែងអាការៈដើម្បីនឹងថ្វាយប្រពោះលាទៅព្រះបាទសុទ្ធោទនៈមហារាជមានបន្ទូលថាលោកម្ចាស់ព្រះមានប្រភាកជាម្ចាស់នៅទីណាព្រះកាលុទ្យយិធេបានថ្វាយប្រពោះថាព្រះសម្មាសម្ពុទ្ធជាម្ចាស់រួមទាំងភិក្ខុ 20,000 រូបកំពុងស្ដេចយាងមកកាន់ផ្លូវដើម្បីនឹងមកគាល់មហាបពិត្រព្រះបាទសុទ្ធោទនៈមហារាជបើដូច្នោះសូមលោកឆាន់អាហារនេះសិនចុះហើយសូមនាំអាហារដតីទៅថ្វាយដល់ព្រះរាជបុត្រដែលជាព្រះអរហរបស់ខ្ញុំក្នុងខាងក្រោយពេលបុត្រខ្ញុំនៅមិនទាន់មកដល់នគរនេះដរាបណាសូមលោកម្ចាស់មកនាំយកអាហារពីទីនេះទៅថ្វាយបុត្រខ្ញុំដរាបនោះចុះព្រះបាទសុទ្ធោទនៈមហារាជត្រាស់បវរណាចំពោះព្រះកាលុទ្យយិធេព្រះកាលុទ្យយិធេធ្វើភតកិច្ចគឺការឆាន់ចង្ហាន់ក្នុងព្រះរាជនិវេសរបស់ព្រះបាទសុទ្ធោទនៈមហារាជនោះលុះឆាន់ភតតាហាស្រេចហើយបានសម្ដែងធម៌ដល់ព្រះបាទសុទ្ធោទនៈមហារាជនិងរាជបរិវារទាំងអស់ធ្វើអ្នករាជវាំងទាំងអស់ដែលមានព្រះបាទសុទ្ធោទនៈមហារាជជាប្រធានកើតសេចក្តីជ្រះថ្លាក្នុងព្រះរតនត្រ័យមុនបានឃើញព្រះមានប្រភាកជាម្ចាស់ទាំងបានសម្ដែងបរិហារដោយការអធិដ្ឋានឲ្យបាទដែលមានអាហារពេញនោះបណ្ដែតឡើងក្នុងអាកាសក្នុងទីចំពោះមុខមនុស្សជាច្រើនហើយលោកហោះឡើងទៅតាមយកបាទនោះយកទៅថ្វាយព្រះមានប្រភាកជាម្ចាស់បានធ្វើយ៉ាងនេះរាល់រាល់ថ្ងៃព្រះមានប្រភាកឆាន់ព្រះក្រយាហាដែលព្រះកាលុទ្យយិធេនាំមកអំពីព្រះរាជនិវេសរាល់ថ្ងៃរាប់ចាប់ពីថ្ងៃស្ដេចពុទ្ធដំណើរដំបូងរហូតស្ដេចយាងបាន60យោជន៍ទើបដល់ក្រុងកបិលផលជាលើកដំបូងក្រោយពីបានចេញសាងភ្នំរហូតបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធព្រះអង្គបានយាងត្រឡប់មកកាន់ក្រុងកបិលផលនេះដោយការក្រាបទូលអរតនីរបស់ព្រះកាលុទ្យយិធេដែលជារាជទូតទី10ព្រមដោយបរិវារ 1,000 នាក់បើរាប់រួមទាំងប្រធាននិងបរិវារទាំងអស់ដែលព្រះបាទសុទ្ធោទនៈមហារាជទ្រង់បញ្ជូនទៅក្នុងពេលដំបូងផងក៏មានចំនួន 10,000 នាក់គត់តែសេចក្តីអង្អាចក្នុងការធ្វើនាទីជារាជទូតឲ្យព្រះបាទសុទ្ធោទនៈមហារាជទាំងអស់នោះត្រូវលើកឲ្យដល់ព្រះកាលុទ្យយិធេដែលជាអ្នកឆ្លាតក្នុងការក្រាបទូលអរតនីចាត់ទុកថាជាកំពូលអ្នកនាំផ្លូវគឺជាអ្នកធ្វើនាទីនាំផ្លូវព្រះមានប្រភាកទៀតដែរ
ទ្រង់ពុទ្ធដំណើរអំពីក្រុងរាជគ្រឹះដល់ក្រុងកបិលផោះព្រះអង្គយាងទៅបានមួយថ្ងៃមួយយោជបានគង់សម្រាកក្នុងសាលាសំណាក់ពេលយប់ពេលយាងទៅអស់រយៈចម្ងាយផ្លូវមួយយោជចម្ងាយផ្លូវទាំងអស់60យោជទើបទ្រង់ប្រើពេលវេលាទាំងអស់60ថ្ងៃគត់ហេតុការដែលព្រះមានប្រភាកជាម្ចាស់យាងទៅកាន់ក្រុងកបិលផោះមានរឿងសម្ដែងទុកក្នុងបឋមពោធិកថាក្នុងអត្តកថាវិសុទ្ធជនៈវិលាសនីនិងក្នុងអត្តកថាតតយៈសម្មន្តបាសាតិកានៃរឿងរាហុលវធកថាមានសេចក្តីថាព្រះមានប្រភាកព្រមដោយភិក្ខុសង្ឃប្រមាណ 20,000 រូបស្ដេចចេញចាកវត្តវេលវន្តមហាវិហារក្រុងរាជគ្រឹះទៅដល់ក្រុងកបិលផោះហើយទ្រង់នាំព្រះភិក្ខុសង្ឃទាំងអស់ចូលប្រថាប់ក្នុងនិក្រោធារាមដែលព្រះញាតិទាំងពីរខាងរួមគ្នាកសាងថ្វាយជាវត្តក្នុងព្រះពុទ្ធសាសនាដែលតាំងនៅក្បែរមាត់ច្រាំងស្ទឹងរោណីជាវត្តដែលមានរមណីយដ្ឋានសមគួរដល់ភិក្ខុចូលស្នាក់អាស្រ័យហេតុការពេលព្រះអង្គស្ដេចមកដល់ក្រុងកបិលផោះបានទតឃើញការប្រកាន់ខ្លួនដោយអំណាចខត្តយៈមនះរបស់ពួកប្រញាតមានប្រការផ្សេងផ្សេងដូចជាការតបតែងពួករាជកុមារតូចៗនិងពួករាជកុមារីនិងពួកអ្នកក្រុងឲ្យចេញមកទទួលខាងមុខចំណែកពួកខត្យរាជជាធំនៅខាងក្រោយមិនសំដែងសេចក្តីគោរពជាដើមនៅពេលដែលព្រះបាទសទ្ធោទនៈមហារាជទ្រង់សំដែងសេចក្តីគោរពជាដំបូងពួកប្រញាតទើបមានមេនះនឹងធ្វើសេចក្តីគោរពគ្រប់គ្នាការប្រជុំរបស់ពួកប្រញាតក្នុងថ្ងៃទទួលសម្ដេចព្រះសាស្តានោះចាត់ជាមហាសន្និបាតគឺការប្រជុំធំនិងជាមហាសមាគមរបស់ប្រញាតដើម្បីសម្ដែងបៃតិរីករាយចំពោះព្រះមានប្រភាកជាម្ចាស់ព្រោះការចាកចេញទៅអស់រយៈពេលដ៏យូរទម្រាំនឹងបានមកជួបគ្នាសេចក្តីត្រេកអរក្នុងចិត្តរមែងកើតឡើងជាធម្មតាដោយមានមនុស្សជាទីស្រឡាញ់មកជួបគ្នាព្រះពុទ្ធអង្គមុននឹងទ្រង់សម្ដែងធម៌ប្រោសពួកប្រញាតបានទ្រង់សម្ដែងបដិហាឲ្យបានឃើញគ្រប់គ្នាយ៉ាងមហាសច្ចាដោយយាងឡើងទៅគង់លើអាកាសហើយទ្រង់ធ្វើឲ្យភ្លៀងបោខរពោធ្លាក់ចុះមកក្នុងមហាសមាគមរបស់ប្រញាតធ្វើឲ្យបានរីករាយចិត្តគ្រប់គ្នាភ្លៀងបោខរពោនេះមានពណ៌ក្រហមដូចជើងព្រាបបុគ្គលណាប្រាថ្នាឲ្យទៅទឹកទៅបុគ្គលនោះទៅទឹកបើមិនប្រាថ្នាឲ្យទៅទឹកក៏មិនទៅទឹកក្របភ្លៀងនេះរអិលរមៀលជ្រុះអំពីកាយដោយដំណក់ទឹកដែលធ្លាក់អំពីស្លឹកឈូកលុះធ្លាក់ហើយជ្រាបបាត់ទៅមិនហូរជន់លិចដូចទឹកភ្លៀងធម្មតាទេបន្ទាប់មកព្រះមានប្រភាកទ្រង់សម្ដែងមហាវេសន្តរជាតកដែលមាននៅក្នុងគម្ពីរខុទ្ទកនិកាយមហានិបាតជាតកដោយទ្រង់នាំរឿងអតីតជាតកមកត្រាស់ប្រៀបធៀបក្នុងថ្ងៃដែលព្រះបរមសាស្តាសម្ដែងព្រះធម៌ជាប់ហើយមិនមាននរណាម្នាក់ទូលអរតនីឲ្យឆានចង្ហាន់ក្នុងថ្ងៃស្អែកឡើយដូច្នោះព្រឹកឡើងព្រះបរមសាស្តាព្រមទាំងភិក្ខុសង្ឃជាច្រើនស្ដេចចារឹកចេញបិណ្ឌបាតតាមផ្លូវផ្សេងៗគ្នាទើបធ្វើឲ្យកើតកោឡាហលវឹកវរឡើងម្យ៉ាងទៀតគម្ពីរវិសុទ្ធិមគ្គ
ពោលដល់កិច្ចវត្តក្នុងការត្រាច់បិណ្ឌបាតដែលប្រពុតទាំងឡាយនិងភិក្ខុទាំងអស់តែងបដិបត្តិបែបនេះមានអានិសង្ច្រើនប្រការដូចជាតាំងនៅក្នុងអរិយវង្សនិងជាអ្នកមានការចិញ្ចឹមជីវិតអាស្រ័យកម្លាំងស្មងនិងជាអ្នកសន្តោសក្នុងរសអាហារសូមបីបានអាហារមានរសផ្សេងផ្សេងមកក៏ដោយតែត្រង់ហាមតណ្ហាក្នុងរសចេញអាហារទាំងនោះមិនមានទោសជួយកាត់បន្ថយមានះគឺការប្រកាន់ខ្លួនចេញបានចង់ទៅកាន់ទិសទាំងឡាយក៏មិនត្រូវខ្វល់ខ្វាយក្នុងរឿងអាហារដូចជាករវាត្រូវត្រៀមស្បៀងក្នុងការដើរផ្លូវថែមទាំងមិនត្រូវអបាត់ដោយគណៈភោជនសិក្ខាបទទាយុប្រាប់ឈ្មោះភោជនហើយទទួលមុខឆានព្រមគ្នា4រូបនិងបរម្បរភោជនសិក្ខាបទភិក្ខុទទួលទុកហើយមិនទៅឆានចង្ហាន់ដែលគេនិមន្តទុកមុនត្រឡប់ទៅឆានទីដទៃបានទំលាយសេចក្តីខ្ជិលច្រអូសនិងធ្វើឲ្យកើតសេចក្តីព្យាយាមដោយការត្រាច់ទៅតាមលំដាប់ផ្ទះគឺជាការចិញ្ចឹមជីវិតដែលបរិសុទ្ធនិងបានចំណេញកម្លាំងក្នុងពេលព្រឹករាល់ថ្ងៃបានអនុគ្រោះដល់មនុស្សនិងទេវតាទាំងឡាយដែលជាអ្នកប្រាថ្នានឹងធ្វើសេចក្តីល្អមានទានជាដើមព្រះបាទសិទ្ធោទនៈមហារាជទ្រង់ជ្រាបដំណឹងអំពីព្រះនាងពំពាដែលជាអ្នកចូលទៅក្រាបបង្គំទូលឲ្យទ្រង់ជ្រាបបំណងចង់ឲ្យទូលអរតនានិមន្តត្រឡប់ថាគណៈនេះព្រះមានប្រភិជាម្ចាស់ទ្រង់ជាព្រះពយោរស់ទ្រង់នាំព្រះភិក្ខុសង្ឃទាំងឡាយស្ដេចចរិតទៅតាមថ្នល់ច្រកលហកផ្សេងផ្សេងទ្រង់សពប្រហឫទ័យក្នុងការធ្វើដូចជាអ្នកសុំទានគួរឲ្យខ្មាស់គេណាស់ជាអ្នកបំបាក់រាជវង្សដ៏ខ្ពង់ខ្ពស់របស់ព្រះអង្គទ្រង់ប្រញាប់ចេញអំពីរាជនិវេសមកកាន់ចន្លោះផ្លូវដើម្បីទ្រង់រារាំងពុទ្ធដំណើរព្រមទាំងត្រាស់ហាមថាសូមបុត្រកុំធ្វើយ៉ាងនេះការធ្វើយ៉ាងនេះមិនមែនជារាជប្រពៃណីនៃសត្វទាំងឡាយនិងគប្បីប្រព្រឹត្តបដិបត្តិឡើយព្រះមានប្រភិជាម្ចាស់ទ្រង់ត្រាស់ប្រាប់ក្នុងរឿងនេះថាមហាបពិត្រការធ្វើបែបនេះជារបស់តថាគតមិនមែនជាវងរបស់សត្វតែជាវងរបស់ព្រះពុទ្ធដតីទេគឺជាពុទ្ធវងព្រះពុទ្ធជាម្ចាស់ទាំងឡាយធ្វើតាមគ្នាមកគ្រប់សម័យកាលលោកព្រះមានប្រភិយទ្រង់មានពុទ្ធដីកាដូច្នេះហើយទើបប្រោះប្រទានសម្ដែងពធទេសនាថាខតតថេណបមច្ចយៈធម្មង សុចរិតัง ចរេ ជាដើមសេចក្តីថាបុគ្គលមិនគប្បីប្រមាថក្នុងការក្រោកឡើងទទួលនៅអាហារក្បែរទ្វារផ្ទះរបស់អ្នកដទៃបុគ្គលជាអ្នកប្រព្រឹត្តសុចរិតធម៌កុំប្រព្រឹត្តធម៌ដែលជាទុច្ចរិតឡើយបុគ្គលប្រព្រឹត្តសុចរិតធម៌ជានិច្ចរមែងបាននៅជាសុខក្នុងលោកនេះនិងលោកខាងមុខលោកទ្រង់ត្រាស់ចប់ប្របាទសទ្ធោទនៈមហារាជបានសម្រេចសោតាបត្តិផលហើយទ្រង់ទទួលបាទនិងទ្រង់ត្រាស់អរតនាភិក្ខុទាំងឡាយដោយមានព្រះពុទ្ធជាម្ចាស់ជាប្រធានឲ្យស្ដេចទុកាន់ប្រាសាទដើម្បីសោយក្រយាហាក្នុងព្រះរាជនិវេសរបស់ព្រះអង្គក្នុងថ្ងៃទី2ព្រះមានប្រភិយទ្រង់យាងទៅទទួលអាហារបិណ្ឌបាតក្នុងព្រះរាជនិវេសបានត្រាស់ធម្មទេសនាប្រោសប្រណាងមហាបជាបតិគោតមីព្រះមាតុច្ឆាព្រះមេតិឆាបានសម្រេចសោតាបត្តិផលចំណាយព្រះបាទសទ្ធោទនៈមហារាជ
បានសម្រេចសក្តាគារមិផលក្នុងថ្ងៃទី3ត្រាស់ធម៌ទេសនាមហាធម្មបាលជាដកប្រោះព្រះពុទ្ធបិតារហូតបានសម្រេចអនាគាមិផលលុះក្នុងសម័យខាងមុខតទៅព្រះបាទសទ្ធោទនៈមហារាជផ្ទំនៅលើក្រឡាបន្ទំដ៏មានសិរីខាងក្រោមមហាស្វេតឆត្រក៏បានសម្រេចព្រះអរហត្តផលជាអ្នកឆ្ងាយចាកសឹកសត្រូវគឺកិលេសឬជាអ្នកមិនមានកិលេសជាឈ្មោះលោកុត្តរធម៌ដែលព្រះអរហន្តបានសម្រេចហើយស្ដេចរំលត់ខណ្ឌចូលកាន់ព្រះនិព្វានតពីនោះមកព្រះមានប្រភិស្ដេចយាងទៅប្រាសាទរបស់ព្រះនាងយសោតរាជទេវីទ្រង់ត្រាស់ធម៌ទេសនាបន្ទោបបងទូមនោរបស់ព្រះនាងញាងសេចក្តីជ្រះថ្លាឲ្យកើតឡើងដល់ព្រះនាងដោយទ្រង់លើកចន្ទកិននារីជាដកដោយពឹស្ដាមកសម្ដែងឲ្យស្ដាប់រហូតធ្វើឲ្យព្រះនាងតាំងនៅក្នុងសោតាបត្តផលហើយព្រះអង្គត្រឡប់មកនិគ្រោធរាមវិញក្នុងថ្ងៃទី4ព្រះមានប្រភិយនិមន្តយាងទៅទទួលបិណ្ឌបាតនៅឯប្រាសាទនន្ទរាជកុមារដែលជាព្រះអនុជព្រះមាតាផ្សេងនឹងព្រះអង្គកំពុងរៀបមង្គលការជាមួយនាងជាអ្នកបតិកល្យាណីពេលសម្រេចភត្តកិច្ចហើយត្រាស់ឲ្យនន់កាន់បាតព្រះអង្គរហូតដល់និគ្រោធវ័នទើបប្រទានជាភិក្ខុលើកដំបូងក្រោយពីបួសហើយព្រះនន់មានការមិនសប្បាយចិត្តព្រោះនឹកដល់នាងជាអ្នកបតិកល្យាណីនាងជាអ្នកបតិកល្យាណីប្រាប់មកថាសូមម្ចាស់បងត្រឡប់មកវិញតែព្រះមានប្រភិយទ្រង់ប្រោឧបាយទូមានឲ្យបាត់សេចក្តីអផ្សុករហូតបានសម្រេចអរហត្តផលថ្ងៃទី7ព្រះនាងពំពាទ្រង់បញ្ជូនព្រះរាហុលរាជកុមារមកក្រាបទូលសូមរាជសម្បត្តិប្រាថ្នានឹងបានជាស្ដេចតទៅខាងមុខព្រះពុទ្ធអង្គទ្រង់ប្រទានលោកុត្តរសម្បត្តិដោយទ្រង់ឲ្យព្រះសិរីបុត្រជាឧបជានាំទៅបព្វជាជាសាមណេរដោយវិធីសរណគមនៈចាត់ជាសាមណេរអង្គដំបូងក្នុងព្រះពុទ្ធសាសនានិងជាដំបូងដែលព្រះពុទ្ធទ្រង់អនុញ្ញាតក្នុងការបព្វជាដោយតិសរណគមនៈគឺការបន្លឺវិចារដល់ព្រះរតនត្រ័យផលល្អដែលកើតឡើងក្នុងព្រះពុទ្ធសាសនានិងប្រញ្ញាទាំងឡាយមានព្រះបាទសទ្ធោទនៈមហារាជពុទ្ធបិតាជាដើមកើតពីពុទ្ធដំណើរមកកាន់ក្រុងកបិលផោះគ្រាដំបូងនោះគឺជាគុណសម្បត្តិនៃកាលុទ្ទាយធេរដែលជាអ្នកធ្វើនទីតាំងជារាជទូតគឺទទួលព្រះរាជបញ្ជាអំពីព្រះបាទសទ្ធោទនៈមហារាជឲ្យទៅក្រាបទូលរតនីព្រះមានប្រភិយជាម្ចាស់យាងត្រឡប់មកកាន់ក្រុងកបិលផោះលោកបានធ្វើមុខនទីជារាជទូតរហូតបានសម្រេចផលទាំងជាសមណទូតគឺអ្នកនាំដំណឹងការយាងមករបស់ព្រះមានប្រភិយមកប្រាប់ឲ្យព្រះបាទសទ្ធោទនៈមហារាជទ្រង់បានជ្រាបរាល់ថ្ងៃរហូតព្រះមានប្រភិយស្ដេចយាងមកដល់ក្រុងកបិលផោះទាំងអាចប្រើសេចក្តីជំនាញនិងចំណេះវិជ្ជាដែលរៀនអំពីសំណាក់ព្រះពុទ្ធសាសនាធ្វើឲ្យព្រះបាទសទ្ធោទនៈនិងបណ្ដាឲ្យប្រញាតមានការជឿជ្រះថ្លាក្នុងបរិតនត្រៃមុននិងបានឃើញព្រះពុទ្ធជាម្ចាស់ធ្វើឲ្យទ្រង់បរិច្ចាគភត្តាហារដល់លោកនិងព្រះមានប្រភិយជាម្ចាស់រាល់ថ្ងៃក្នុងចន្លោះផ្លូវដែលពុទ្ធដំណើរមកនោះ
កាលជាខាងក្រោយមកព្រះសាស្តាទ្រង់គង់ក្នុងជំនុំអរិយសង្ឃហើយទ្រង់តែងតាំងព្រះកាលុទ្ទេយិទ្ធេទុកក្នុងតំណែងអេតតកៈដូចមានក្នុងបាលីអង្គុត្រនិកាយឯកនិបាតអេតតកៈបាលីថាអេតតកំភិក្ខវេមិមៈសាវកានំភិក្ខុនំកុលបសាតកានំយតិទាំងកាលុទ្ទេយីប្រែថាមនីភិក្ខុទាំងឡាយកាលុទ្ទេយីជាអេតតកៈគឺជាអ្នកប្រសើរជាងភិក្ខុទាំងឡាយដែលជាសាវករបស់តថាគតផ្នែកធ្វើត្រកូលឲ្យជ្រះថ្លាព្រះកាលុទ្ទេយិទ្ធេពេលលោកតាំងអាយុសង្ខារប្រកបដោយគុណប្រយោជន៍ទាំងក្នុងចំណាយផ្ទាល់ខ្លួននិងអ្នកដទៃមកតាមសំគួរដល់កាលហើយក៏រំលត់ខណ្ឌចូលព្រះនិព្វានចប់ជីវប្រវត្តិព្រះកាលុទ្ទេយិទ្ធេ